បាទជំរាបសួរពុកម៉ែបងប្អូនបាទខ្ញុំបាទពូនំកងទៅបាទហើយកន្លែងនេះគឺកន្លែង Dayland Park កន្លែងនេះគឺកន្លែងគេមកមុខទឹកមកខាងនិងកន្លែងមានគេជិះទូកលេងកំសាន្តខាងនោះមានទូកសម្រាប់ជួលជិះលេងអីចឹងណាហើយក៏មានកាយ៉ាក់ផងផងតើកំពើបងប្អូនដល់នេះយើងអាចជួលទូកបងប្អូនមកដល់កំពើសម្បូរកំពើមែនតើបងប្អូនហើយហើយកំពើនេះគេអភិរក្សបងប្អូនយើងមិនមែនចេះតែប្រេះផ្ដាស់បានទេគាត់ហើយយើងមកមើលឃើញបាននៃកំពើណាបងអើយមើលទៅប៉ុណ្ណាហើយបងប្អូនហែលស្ងួលស្ងួលនោះខាងនោះក៏មានហើយនៅ និយាយរួមទៅមកមកបងប្អូនមកមើលអ្នកគេជិះទូកម្នាក់ឯងបងប្អូនឃើញហ៎បងប្អូនចេះតែភ័យខ្លាចអីចេះចុះតែខ្ញុំមិនដឹងថាវាមានធ្លាប់វាមានបញ្ហាអីក៏ខ្ញុំអត់ដឹងដែរប៉ុន្តែបើសិនជាមានបញ្ហាខ្ញុំគាត់ថាគេមិនអោយជិះទូកអីកាយ៉ាត់អីចឹងដើរលេងទេព្រោះគេនៅកន្លែងនេះបានន័យថាគេ safety បងប្អូនអញ្ចឹងហើយខ្ញុំគាត់ថាវាអត់អីទេប៉ុន្តែយើងទោះបីយ៉ាងណាក៏ឲ្យខ្ញុំជាមួយកពើខ្ញុំមានអារម្មណ៍ខ្លាចដែរបងប្អូនគាត់ថានាំក្មេងៗដើរលេងបងប្អូនបងប្អូនចង់មកមើលកពើមកហែលទឹកលេងបានអីសប្បាយដែរបងប្អូនគេមាន park ឲ្យយើងអង្គុយលេងធ្វើម្ហូបអាំង barbecue អីមួយសេតស្ទូចត្រីបានទៀតបងប្អូននៅកន្លែងស្ទូចត្រីតែខ្ញុំមកជើងនេះខ្ញុំអត់ដឹងខ្ញុំអត់បានដាក់ដងស្ទូចមកចាំមើលខ្ញុំមកលើកក្រោយខ្ញុំនឹងយកដងស្ទូចមកឲ្យសម្បូរត្រីទីឡាប់យ៉ាបងប្អូនសម្បូរត្រីទីឡាប់យ៉ាមែនតើធំធំអាត្រីទីឡាប់យ៉ា OK បងប្អូនហើយមកមួយនោះអូដល់ហើយឡើងងើហ្មងណាបងប្អូនណា OK ហ្នឹងហើយអត់មានអីទេបងប្អូនប៉ុណ្ណឹងគ្រាន់ចង់មកថានៅនេះនៅខាង Dayland Spring Park បងប្អូននៅ Dayland Spring បងប្អូននៅខាងក្បែរ Orlando បងប្អូនហ្នឹងហើយនៅខាងនេះគឺមាន spring មានអីចឹងទៅយើងមកជិះទូកអីលេងជិះកាយ៉ាត់លេងចឹងទៅឲ្យមើលកពើបងប្អូនកំសាន្តបែបជិះទូកមើលកពើ OK អរគុណច្រើនបងប្អូនហ្នឹងហើយពីខ្ញុំបាទពូនំកងរដ្ឋ Florida ទៅ OK បងប្អូន bye bye.